ដែលកំត្រលើកដំបងដែលតារាសម្ដែងស្រីថៃចម្ពូអារ្យាធ្វើរឿងនេះលើឆាកទាំងខ្លួនកំពុងពពោះ5ខែបច្ចុប្បន្នឲ្យមហាជនអត់សរសើរមិនបានសម្រាប់អ្នកម៉ាក់សម័យថ្មីចម្ពូអារ្យាដែលប្រិមិត្តតែងតែឲ្យរហាសនាមថៃជាកម្ពុជាតារាស្រីFashionអនុញ្ញាតបានថាជាកម្ពុជាតារាស្រីថៃម្នាក់ដែលទទួលស្គាល់ពីមហាជនអ្នកគាំទ្រទាំងក្នុងនិងក្រៅស្រុកនៅទេពកោសល្យសម្ដែងព្រមទាំងទេពកោសលជាច្រើនទៀតរបស់នាងនៅក្នុងវិស័យ
ដែលត្រៀមនឹងសម្រាប់ឆាប់ឆាប់នេះនៅក្នុងនោះគេសង្កេតឃើញថាចាប់តាំងតែពីមានទម្ងន់កូនស្រីនេះមកតារាស្រីឈំពូអារ្យាតែងតែចូលរួមសម្ដែងនិងឡើងកម្មវិធីជាញឹកញាប់គឺហាក់មិនសូវជាបានសម្រាប់ដោយអ្នកមានទម្ងន់ដតីទៀតឡើយ ដែលកាលពីរាត្រីថ្ងៃទី23ខែធ្នូឆ្នាំ2021កន្លងទៅនេះមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីកម្មវិធី The Wall Song គេបានឃើញតារាស្រីឈំពូអារ្យាកាន់មីក្រូហ្វូនស្រែកច្រៀងឡើងគ្រលួចទាំងខ្លួនកំពុងតែមានផ្ទៃពោះដែលធ្វើឲ្យអ្នកចូលរួមដតីនិងអ្នកទស្សនាជាច្រើនផ្ទុះការភ្ញាក់ផ្អើលយ៉ាងខ្លាំងស្ទើរតែម្នាក់ម្នាក់អង្គុយលើតុម្នឹងឡើយ ជាពិសេសសូមបីតែតារាប្រុសភីភីក្រិតដែលជាដៃគូត្រូវច្រៀងជាមួយនោះក៏ទាយពុំត្រូវដែរថាជាតារាស្រីចម្ពោះអារ្យាព្រោះមនុស្សស្មានថានាងអាចឡើងវេទិកាបែបនេះបានក្រោយពីកម្មវិធីបានចាក់ផ្សាយចប់មតិជាច្រើនពីមហាជនអ្នកគាំទ្រលន់មន់សរសើរទៅកាន់តារាស្រីចម្ពោះអារ្យា ពីព្រោះមិនត្រឹមតែពូកែសម្ដែងនៅក្នុងខ្សែភាពយន្តទេតារាស្រីរូបនេះក៏មានសម្លេងច្រៀងបានយ៉ាងពិរោះរណ្ដំផងដែរអ្វីដែលកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍ថែមទៀតនោះគឺកម្រណាស់ដែលតារាស្រីចម្ពោះអារ្យាឡើងឆាកតន្ត្រីកំសាន្តបែបនេះនោះវាគឺជារឿងកម្រណាស់សម្រាប់នាងក៏ព្រោះតែភាកច្រើននាងធ្វើជាពិធីការនីក៏ដូចជាតារាសម្ដែងប៉ុណ្ណោះ ចាបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានមួយនេះគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនតែម្ដងតកតងទៅនឹងតារាស្រីថៃឈំពូអារ្យាចាដោយនាងកំរណាស់គឺឡើងច្រៀងតាមឆាកតន្ត្រីក៏ប៉ុន្តែកាលពីពេលថ្មីៗនេះគឺនាងបានឡើងច្រៀងទាំងនៅខ្លួនកំពុងតែពពោះកូន5ខែចានៅក្នុងនោះគឺពិតជាធ្វើឲ្យមហាជនជាច្រើនក៏ដូចជាមិត្តរួមសិល្បៈជាមួយនាងនិងអ្នកដែលចូលរួមនៅក្នុងកម្មវិធីនោះជាមួយនាងគឺពិតជាមានការ ភាពអាយ៉ាងខ្លាំងតែម្ដងចាប់ឲ្យតែគួរឲ្យចាប់អារម្មណ៍ថែមទៀតនោះគឺសម្លៀកបំពាក់ដែលនាងស្លៀកគឺពិតជាប្លែកចាពិតជាកំពូលតារាស្រី fashion man ចាឲ្យសម្រាប់ព័ត៌មានមួយនេះដែរគឺបានឈានដល់ទីបញ្ចប់ប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានសម្ដាប់ក៏ដូចជាទស្សនាខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា